ុយ៉ាគីបានសម្លាប់ប្រជាជនវៀតណាមចំនួន179នាក់ខណៈ145នាក់ដទៃទៀតកំពុងបាត់ខ្លួននៅក្នុងរយៈពេល20ឆ្នាំមកហើយដែលព្យុះនេះបានហក់ឡើងខ្ពស់ខ្លាំងដល់កម្រិតប្រកាសអាសន្នដែលមិនធ្លាប់មានអាញាធិបតេយ្យវៀតណាមក្នុងរដ្ឋធានីហាណូយបានចម្លៀសមនុស្សរាប់ពាន់នាក់ដែលរស់នៅក្បែរទន្លេក្រហមខណៈកម្រិតទឹកទន្លេនេះបានហក់ខ្ពស់ដល់កម្រិតប្រកាសអាសន្នមិនធ្លាប់មានក្នុងរយៈពេល20ឆ្នាំបង្កជាទឹកជំនន់ជន់លិចផ្ទះនិងផ្លូវក្រោយព្យុះទីហ្វុងយ៉ាជីវាប្រហារលើតំបន់ភាគខាងជើងនៃប្រទេសដោយសម្លាប់មនុស្សយ៉ាងហោច179នាក់នេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters យ៉ាជីដែលជាព្យុះទីហ្វុងកំណាច់បំផុតមួយក្នុងតំបន់អាស៊ីនៅឆ្នាំនេះបានបបោកលើតំបន់ភាគខាងជើងវៀតណាមដោយនាំមកជាមួយនៅខ្យល់និងភ្លៀងធ្លាក់យ៉ាងខ្លាំងកាលពីថ្ងៃសុក្រសប្តាហ៍មុនរហូតបណ្ដាលឲ្យស្ពានមួយបាក់ចូលទន្លេនិងគ្រោះរអិលបាក់ដីរួមទាំងទឹកជំនន់ផងដែរបើតាមរដ្ឋាភិបាលវៀតណាមចំនួនអ្នកស្លាប់ក្នុងគ្រោះទឹកជំនន់និងរអិលបាក់ដីបង្កឡើងដោយសារព្យុះយ៉ាជីបានកើនឡើងដល់179នាក់និង145នាក់កំពុងបាត់ខ្លួនក្រុមហ៊ុនអគ្គិសនីរដ្ឋវៀតណាម EVN កាលពីថ្ងៃពុធបាននិយាយថាខ្លួនបានកាត់ផ្ដាច់ចរន្តអគ្គិសនីនៅតាមតំបន់មួយចំនួននៃរដ្ឋធានីហាណូយដែលកំពុងរងគ្រោះដោយសារទឹកជំនន់ក្រោមហេតុផលសុវត្ថិភាពក៏បញ្ជាក់ថាសាលារៀនមួយចំនួនក្នុងរដ្ឋធានីហាណូយបានប្រាប់ឲ្យសិស្សស្នាក់នៅក្នុងផ្ទះពេញមួយសប្តាហ៍នេះដោយសារតែបារម្ភពីគ្រោះទឹកជំនន់ស្របពេលប្រជាជនរាប់ពាន់នាក់ដែលកំពុងរស់នៅតំបន់ទំនាបត្រូវបានជម្លៀសកម្មវិធីនេះឧបត្ថម្ភដោយស្រាបៀរកម្ពុជា